សួស្តីបងប្អូនអរគ្នាជួបខ្ញុំម្ដងទៀតហើយជាមួយនឹងវីដេអូបន្តទៀតអំពីការដែលយើងនឹងធ្វើដៃសិប្បនិម្មិតរបស់យើងហើយថ្ងៃនេះអ្វីដែលខ្ញុំនឹងលើកជាបងបង្ហាញបងប្អូនអរគ្នាគឺការធ្វើម្រាមដៃពីព្រោះថាការធ្វើដៃរបស់យើងហ្នឹងគឺជំហានដំបូងដែលយើងនឹងត្រូវចាប់ផ្ដើមគឺយើងធ្វើការជាមួយនឹងម្រាមដៃនៅក្នុងម្រាមដៃហ្នឹងវាមានផ្នែកច្រើនដែលសំជាមួយគ្នាមានកន្លឹះនៅខាងក្នុងនេះហើយនឹងកន្លឹះនៅខាងក្រៅនេះគឺជាកលឿនដែលយើងដាក់ខាងក្រៅអញ្ចឹងដាក់ចូលគ្នាហើយរឿងមួយទៀតគឺនៅក្នុងចុងម្រាមដៃនេះគឺយើងបានធ្វើការចាក់ពុម្ពស៊ីលីកុនធ្វើឲ្យវាទន់ៗដូចជាម្រាមដៃរបស់យើងបន្តិចដែលយើងអត់ចង់វារឹងអញ្ចឹងដំបូងគឺខ្ញុំសូមលើកយកកលឿននៅខាងក្នុងនេះមកបង្ហាញបងប្អូនអស់គ្នាគឺយើងឃើញហើយថាវាជាប់គ្នាក៏ប៉ុន្តែមានកលឿនទី1ទី2ទី3គឺរបៀបនេះ1ទី2ទី3របៀបនេះអញ្ចឹងនេះជាកលឿនរបស់វាគឺដើម្បីយើងជាប់គ្នាបានគឺយើងត្រូវសម្អាតវាយើងសម្អាតវាយើងដោយសារតែនៅពេលដែលយើង print វាមកវាអត់ស្អាតទេអញ្ចឹងយើងត្រូវសម្អាតវាហើយយើងធ្វើម៉េចដាក់វាចូលគ្នាហើយឲ្យវារលូនជាមួយគ្នាស្រួលវានេះព្រោះយើងអាចឲ្យដៃរបស់គាត់ស្អិតស្អិតទេព្រោះដើម្បីកុំឲ្យនៅពេលដែលគាត់ប្រើទៅវាតាក់តាក់ដើម្បីពិបាកក្នុងការចាប់ឬក៏ដើម្បីពិបាកក្នុងការប្រើទៅដើមនេះគឺជាកន្លឹះដែលនៅខាងក្នុងហើយកន្លឹះដែលនៅខាងក្រៅដែលយើងមើលឃើញ1 2 3នេះគឺយើងនឹងភ្ជាប់គ្នាដែរគឺយើងនឹងសម្អាតហើយយើងនឹងភ្ជាប់គ្នារបៀបនេះយើងក៏សម្អាតបើសិនជាកន្លែងណាដែលវាយើងមិនចង់ឲ្យវារលុងខ្លាំងទេព្រោះថាបើសិនជាវារលុងខ្លាំងទៅវាធ្វើឲ្យគាត់ប្រើវាអត់បានយូរទេអញ្ចឹងអាចខូចអញ្ចឹងយើងចង់ឲ្យវាល្មមប៉ុន្តែអត់មិនរឹងទេហើយយកគន្លឹះគន្លឹះមួយទៀតយើងមិនយកដូចគ្នាវាចូលតិចបាទនេះគឺជាម្រាមដៃនៅកន្លឹះខាងក្រៅនៅកន្លឹះខាងក្រៅដែលយើងមើលឃើញហើយគឺរៀបនេះបន្តមកទៀតយើងយកកន្លឹះដែលយើងត្រូវដាក់ខាងក្នុងចូលគឺយើងដាក់រៀបនេះយើងផ្ញើវាមកហើយកន្លឹះដែលនៅខាងក្នុងគឺយើងផ្កាប់វារៀបនេះកន្លែងនេះគឺកន្លែងចំហសម្រាប់ភ្ជាប់ទៅនឹងចុងម្រាមហើយយើងតម្រៀបវាចូលមករៀបនេះអញ្ចឹងគឺយើងមើលទៅគឺដូចរូបរាងម្រាមរបស់យើងនេះហើយលំនាំនៃការធ្វើគឺដូចគ្នាយើងគិតតែភ្ជាប់ពីលេង1មកកាន់តំណប់ចុងមួយទៀតមកកាន់តំណប់ចុងទាំង3នេះដាក់បញ្ចុះនេះទៅហើយយើងសម្អាតវាបើសិនជាវាគឺយើងត្រូវធ្វើរៀបនេះរហូតមានថាយើងមិនអាចខាត់ឬក៏យើងមិនអាចឆាបវាមុនទេព្រោះបើសិនយើងឆាបវាមុនពេលដែលយើងយកមកដាក់លោចូលគ្នានេះវាអាចនឹងរលំខ្លាំងអញ្ចឹងយើងធ្វើមួយយើងខាត់មួយយើងធ្វើមួយសម្អាតមួយដើម្បីឲ្យវាត្រូវជាមួយគ្នាតែមួយតែមួយទេការពិតវាអាចធ្វើយើងចំណាយពេលវេលាបន្តិចប៉ុន្តែធ្វើឲ្យការគាត់ទៅប្រាប់តាមទៅវាប្រាប់តាមបានយូរព្រោះដូចខ្ញុំបញ្ជាក់ការពីដើមអញ្ចឹងបើសិនជាវារលំខ្លាំងអញ្ចឹងដោយសារតែវាធ្វើពីផ្លាស្ទិកអញ្ចឹងបើសិនជាវារលុងខ្លាំងធ្វើឲ្យគាត់ប្រាប់ប្រាស់ហើយបានយូរទេវានឹងអាចឆាប់ខូចអញ្ចឹងយើងចង់ឲ្យវាល្មមវាមិនតឹងប៉ុន្តែក៏មិនរលុងខ្លាំងអញ្ចឹងនេះគឺជារៀបឡើងខ្ញុំមួយទៀតឃើញហើយនេះគឺជាម្រាមដៃរបស់ខ្ញុំដែលយើងមិនបានធ្វើហើយនៅពេលយើងធ្វើហើយយើងសាកបងមើលវា
in kia cho lang cho lang bơ sân vi nơ tae sát ưng chăng jeung đọc vi chênh vĩnh hay jeung thua ca chạ vi sai vi bơ tiệt bơ ơ vi rolong ưng chăng thua ai mriep đai bơ quat vi mần rolong bơ tae vi lmom hay thu ai quat ai ni sru pra អរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះហើយសង្ឃឹមថាបងប្អូននឹងអាចឃើញហើយបើសិនជាបងប្អូនចង់សាកល្បងខ្ញុំនឹងដាក់ជូននៅ file 3D ទាំងឡាយនេះដែលបើសិនជាបងប្អូនមានម៉ាស៊ីន print បងប្អូនអាច print ហើយសាកល្បងមើលបានហើយបើសិនជាបងប្អូនចង់មើលការធ្វើរបស់ខ្ញុំគឺឥឡូវនេះខ្ញុំបានផ្លាស់ប្ដូរពីសកលវិទ្យាល័យភូមិន្ទចសិល្បៈមកនៅក្នុងសកលវិទ្យាល័យពុទ្ធសាសន៍ព្រោះយើងបានបញ្ចប់ការងារនៅក្នុងសកលវិទ្យាល័យភូមិន្ទចសិល្បៈហើយហើយពេលនេះយើងបានផ្លាស់ប្ដូរមកនៅក្នុងសកលវិទ្យាល័យពុទ្ធសាសន៍វិញម្ដងអញ្ចឹងបងប្អូនអាចមកមើលបានពីការធ្វើឬក៏មកសាកបងមិញនេះដើម្បីយើងរៀនទាំងអស់គ្នាអំពីការធ្វើការងារមួយនេះបាទសូមអរគុណសូមតាមដានវីដេអូរបស់ខ្ញុំពេលក្រោយទៀតដែលខ្ញុំនឹងបង្ហាញបងប្អូនអំពីការធ្វើមេដៃវិញម្ដង